ងប្អូនឯជនគ្រប់រូបដែលកើតជាមនុស្សនៅលើផែនដីនេះជួបប្រទះសេចក្តីភ័យខ្លាចគ្រប់គ្នាគ្រប់ពេលគ្រប់កាលៈទេសៈទាំងអស់ហើយពេលណាយើងបើកភ្នែកឡើងយើងឃើញថាសេចក្តីភ័យខ្លាចវាព្យាយាមនឹងមករូបរឹតចងចំណងជីវិតយើងរាល់ថ្ងៃរាល់ពេលហើយមិនគាន់តែប៉ុណ្ណោះទេមនុស្សគ្រប់គ្នារស់នៅក្រោមភាពភ័យខ្លាចក្រោមអំណាចសេចក្តីភ័យខ្លាចជានិច្ចកាលហើយនិយាយឃើញថាឥទ្ធិពលនៃសេចក្តីភ័យខ្លាចជាញឹកញយនោះឃើញថាវាបានចូលមកក្នុងជីវិតដល់មនុស្សណាដែលអត់មានអ្វីនឹងទប់ទល់វាពីព្រោះអីនិយាយឃើញថាចំណែកខ្លួនខ្ញុំផ្ទាល់ក៏ដូចជាដែរខ្ញុំបានរស់នៅក្រោមអំណាចនៃសេចក្តីភ័យខ្លាចនេះអរិយកាល21ឆ្នាំយូរណាស់វាចងរួតជីវិតខ្ញុំ21ឆ្នាំហើយខ្ញុំនឹងដំណើរជូនបងប្អូនពីសេចក្តីភ័យខ្លាចដែលខ្ញុំធ្លាប់ពិសោធន៍ឆ្លងហេតុកាត់ពីយ៉ាងណាហើយតែដល់មកទល់ថ្ងៃនេះអរគុណព្រះអង្គសង្គ្រោះព្រះអង្គសង្គ្រោះបានរំដោះខ្ញុំបានស្រាយចំណងសេចក្តីភ័យខ្លាចដែលវាចងជីវិតខ្ញុំនោះឲ្យខ្ញុំមានសេរីភាពហើយខ្ញុំក៏អរគុណព្រះអង្គរហូតដល់សប្តាហ៍នេះដែរតែបងប្អូនណាយើងឃើញថាការយកឈ្នះជ័យជំនះលើសេចក្តីភ័យខ្លាចនេះគ្មានមនុស្សណាអាចនឹងយកឈ្នះបានទេបើសិនជាអត់ពឹងដល់ព្រះអង្គសង្គ្រោះយេស៊ូវក៏ប៉ុន្តែកន្លែងមួយដែលយើងចង់ដឹងនៅថ្ងៃនេះដើម្បីយើងបានដោះស្រាយពីបញ្ហាសេចក្តីភ័យខ្លាចដែលយើងរងនេះជួបប្រទះនៅថ្ងៃនេះយើងត្រូវដឹងថាតើប្រភពនៃសេចក្តីភ័យខ្លាចមកពីណាបើខ្ញុំសួរសំណួរបងប្អូនឬបងប្អូនឯទៀតសួរដល់បងប្អូនឬសួរដល់ខ្ញុំឯថាតើប្រភពនៃសេចក្តីភ័យខ្លាចដែលមនុស្សគ្រប់រូបគ្រប់គ្នាមានពិសោធន៍ឆ្លងហេតុការណ៍នេះថាមកពីណាសូមមើលនៅក្នុងគម្ពីរជាមួយខ្ញុំមួយដើម្បីយើងឃើញចម្លើយល្អត្រឹមត្រូវនៅគម្ពីរលោកកបាត់ជំពូក3លោកកបាត់ជំពូក3ខ1ដល់ខ10ទំព័រ7លោកកបាត់នៅគម្ពីរដើមរបស់គម្ពីរទី1ជំពូក3ខ1ដល់ខ10ព្រះបន្ទូលនេះព្រះបានចែងទុកមកថាឯពស់ជាសត្វចែកឧបាយក៏លើជាងអស់ទាំងសត្វព្រៃដែលព្រះយេហូវ៉ាដ៏ជាព្រះទ្រង់បានបង្កើតវានិយាយទៅកាន់ស្ត្រីថាតើព្រះមានបន្ទូលហាមមិនឲ្យអ្នកបរិភោគផ្លែឈើណានៅក្នុងសួនច្បារមែនឬស្ត្រីឆ្លើយតបថាយើងបរិភោគអស់ទាំងផ្លែឈើនៅក្នុងសួនច្បារបានតែត្រង់ដើមឈើមួយដែលនៅកណ្ដាលសួនច្បារនោះព្រះទ្រង់បន្ទូលថាកុំឲ្យបរិភោគផ្លែនោះឡើយថែមទាំងកុំឲ្យប៉ះពាល់ផងក្រែងលោស្លាប់រួចពស់ក៏និយាយទៅស្ត្រីថាអ្នកមិនស្លាប់ជាពិតមែនទេត្បិតព្រះទ្រង់ជៀបថានៅថ្ងៃណាដែលអ្នកបរិភោគនោះភ្នែកអ្នកនឹងបានភ្លឺឡើងហើយអ្នកនឹងបានដូចជាព្រះដែរព្រមទាំងដឹងការខុសត្រូវផងកាលស្ត្រីបានឃើញថាផ្លែឈើនោះបរិភោគបានក៏ជាទីគាប់ដល់ភ្នែកហើយជាដើមដែលល្មមគួរនឹងចង់បានដើម្បីឲ្យបានប្រាជ្ញានោះនាងក៏យកផ្លែមកបរិភោគព្រមទាំងចែកឲ្យដល់ប្តីដែរគាត់ក៏បរិភោគតាមនោះស្រាប់តែភ្នែករបស់អ្នកទាំងពីរបានភ្លឺឡើងហើយគេដឹងថាខ្លួននៅជាអាក្រាតក៏យកស្លឹករវៀមកផ្លាស់ធ្វើជាប្រដាប់ពឹងរួចមកបានលើសំឡេងព្រះយេហូវ៉ាដ៏ជាព្រះដែលទ្រង់យាងក្នុងសួនច្បារនៅពេលថ្ងៃលហើយនោះអាដាមនិងប្រពន្ធគាត់ក៏ពួននឹងព្រះយេហូវ៉ាដ៏ជាព្រះនៅកណ្ដាលដើមឈើក្នុងសួនច្បារព្រះយេហូវ៉ាដ៏ជាព្រះទ្រង់ហៅរកអាដាមដែលបន្ទូលថាឯងនៅឯណាក៏ទូលឆ្លើយថាទូបង្គំបានឮសំឡេងទ្រង់នៅក្នុងសួនច្បារក៏រត់ទៅពួនដោយនឹកភ័យខ្លាចពីព្រោះខ្លួននៅទទេនេះជាព្រះបន្ទូលនៃព្រះអម្ចាស់យេហូវ៉ាដ៏ជាព្រះបងប្អូនស្ងួនភ្ញីហើយពាក្យភ័យខ្លាច fear ឬ afraid ជាពាក្យដើមបង្អស់ជាពាក្យទីមួយជាពាក្យមុនដំបូងបង្អស់ដែលបានចែងទុកនៅក្នុងបទគម្ពីរនៅក្នុងអត្ថបទគម្ពីរនេះពីគម្ពីរលោកកបាត់ដល់គម្ពីរវិវរណៈពាក្យភ័យខ្លាចនេះជាពាក្យលើកទី1ដែលយើងឃើញរំលឹកនៅក្នុងគម្ពីរលោកកបាត់នេះជាប្រភពដើមនៃសេចក្តីភ័យខ្លាចដែលនាំបណ្ដាលចូលមកក្នុងផែនដីដែលឆ្លងកាត់គ្រប់ទាំងជីវិតដំណរមនុស្សរហូតដល់បងប្អូននិងខ្ញុំនិងកូនចៅយើងតរៀងទៅប្រភពដើមនៃសេចក្តីភ័យខ្លាចបងប្អូនណាយើងឃើញថាដោយសារមនុស្សបានធ្វើបាបទាស់នឹងព្រះដោយសារមនុស្សដើមដំបូងរបស់ជាឪពុកជាម្ដាយនៃមនុស្សគ្រប់ជាតិសាសន៍បានមិនស្ដាប់បង្គាប់ព្រះបណ្ដាលនាំមកនៅសេចក្តីស្លាប់សេចក្តីភ័យខ្លាចវាជាដើមចោមវាជាផលផ្លែនៃបាបកម្មដែលមនុស្សបានធ្វើមកគូក៏បីឲ្យយើងដឹងបានប្រភពដើមនៃសេចក្តីភ័យខ្លាចមកពីណាហ
hay đối chnê hay ban chi nom banda mo nơ vị nhiên phây khla yơ mơ nơ khò 9 nơ pê đal Adam ban thvơ báp hay Eva thvơ báp hay tơ nơ prê hay pê nu chivit bơ phong kê tăng srong tăng ơ nưng avay tăng ơ vi phla prae đal nơ khát trom pơ lư thngai ni bơ yơ mơ tơ ai sat thiet vĩnh krup tăng sat chương 4 luôn vi khnông tực lơ đai lơ aka chiếm mất xâm lanh cho mùi nâng Adam nâng Eva mà nụ lộp. Tại nơi bê đè mà nụ lộp phớ ba phim tầng ốp la prae tà lọp chì khmang sạch trời. Hãy nơi lơ đây mình đai mình trình trai mình bằng la nà để ai mô tì. Bần tay nơi bê đè mà nụ thớ ba phim pinh tà đòi bằng la nâng anh chai. Hãy mà nụ mình đai mình ca phê khlai tì. Mà nụ mình đai sqol bạp cam tì. Mà nụ mình đai sqol ca prap prap nè riêng phì bê đà mình phải chôn rô đà bằng cát khôn kê tì. Bạn tay nó phải để mà nút chứ rơ rơ phơ bạp to nàng phải để bằng cao hạt khuôn màu. Tăng ơ việc phá lạc bài. Vì phần lưu đó ơ cha màu ai ngồng ngất đó xôn xong. Cứ mà nút bảo sợi bị đau có tà lọp chứa phây khai. Chỉ rốt đều bú này phót bị bạp phẹp bè. Chứ mơ khó phạm buồn. Còn bạn tay bạp này dường dì hô và chứa phải để sản lãnh mà nút lộ. Chứa phải để bằng cao hạt mà nút lộ bóng ổn nàng khóng đầy. Bạn xoay rốt mà nút bóng hào rốt. Rong giêng cắt xuống cho ba nâng hào thà Adam ai nâu tì ná hát ai ban chì anh buôn anh. Nhưng khinh cái lại mũi đèl để nâng không khó đọc chầm lời bằng hai giêng bằng chiếc pháp giêng bị bạp hốc đâm nây sẽ đầy phây khai Adam màn tu tọp rong thà nâng khó đọc tu bằng công bản lư sầm lên bà xô xiêng bà nâng không xuống cho ba hào tam rô tu bằng công tại tu bằng công rốt tập buôn ai phốt bì bà ong đòi nức phây khlaj đòi nực phây khlaj đòi nực phây khlaj ru khluon nơ tê jeung pi sao đuôi khnia bong paun hay tăng cha tăng khmey tăng pro tăng srai khnyom min kon pi jeung thlop khoei vi ptoal lang phnei pel na praprut khos avai muay đòi svai pravot nơ khnung rup kai va phong manuh mneak dai kaot chea manuh chiet pinh dai baap kam nih min sekdai phây khlaj chap da កូនប្រព្រឹត្តមិនត្រឹមត្រូវធ្វើការមិនគួរគប្បីមិនស្ដាប់បង្គាប់ពុកម្ដាយវិញ្ញាណភ័យខ្លាចនៅក្នុងជីវិតវានោះបើមិនដល់ឲ្យវាភ័យខ្លាចជន់ទុច្ចរិតប្រព្រឹត្តការខុសនឹងច្បាប់រដ្ឋាភិបាលមានការភ័យខ្លាចហើយអស់ទាំងកូនព្រះក៏ដូចគ្នាដែរពេលណាប្រព្រឹត្តរំលងនឹងបញ្ញត្តិព្រះក៏មានសេចក្តីភ័យខ្លាចវិញ្ញាណមួយដែលតពួយអម្បោពីចំណន់មនុស្សដើមម្បងមកបណ្ដាលឲ្យភ័យខ្លាច นี่ជាប្រភពដើមនៃសេចក្តីភ័យខ្លាចក៏ប៉ុន្តែកន្លែងមួយបងប្អូនហើយមនុស្សគ្រប់រូបមិនអាចនឹងជៀសវាងបានទេទោះបើសិនជាមនុស្សឬបុគ្គលណាម្នាក់បានតាំងចិត្តបានសម្រេចបានបដូរប្រាច់ប្រាជ្ញាចិត្តថាខ្ញុំនឹងមិនភ័យខ្លាចក៏គង់តែសេចក្តីភ័យខ្លាចនឹងវាមិនអស់ដែរគ្រប់គ្នាត្រូវការប្រឈមមុខតទល់នឹងសេចក្តីភ័យខ្លាចយើងគ្រប់រូបមិនដែលខានទេបងប្អូនហើយ តារាអស់មួយជីវិតមនុស្សយើងដែលកើតក្រុមពលិទ្ធថ្ងៃគឺត្រូវតែឈោមុខស្អីភ័យខ្លាចដោយប្រការណាមួយដែលបែបណាមួយដែលកលៈទេសៈណាមួយមួយយ៉ាងជាមិនខានសោះឡើយហើយទី3យើងឃើញអំពីបុព្វហេតុយើងត្រូវរោថាតើបុព្វហេតុអ្វីដែលបណ្ដាលឲ្យមនុស្សយើងភ័យខ្លាចយើងដឹងថាប្រភពវាមកពីដើមដំបូងបង្អស់ដែលឪពុកដើមម្ដាយដើមដែលបរិសុទ្ធស្រីពីដើមដែលព្រះបង្កើតមុនដំបូងនៅលើផែនដីទាំងមូលធ្វើបាបបានចំណោមស្អីភ័យខ្លាចឆ្លងរា
ណ្ដាលនាំឲ្យយើងភ័យខ្លាចជួនកាលយើងជាពួកកូនព្រះដែលមានអតិរិទ្ធក៏ដោយក៏យើងពិសោធន៍នឹងការភ័យខ្លាចដែរបងប្អូនណាយើងមើលនៅក្នុងគម្ពីរសញ្ញាចាស់លោកអាប់រ៉ាហាំជាមនុស្សដូចយើងមានចិត្តដូចយើងដែរមានកំសោយដូចយើងដែរលោកខ្លាចស្លាប់ហោះស្ដាយអប៊ីម៉លេកថាប្រពន្ធគាត់ថាជាប្អូនតមកកូនអ៊ីសាខ្លាចស្លាប់ទៀតស្ដាច់ដដែលទៀតជួបប្រទេសពេលដដែលកលតស័កនោះជាមួយគ្នានោះកុហកទៀតខ្លាចស្លាប់ហើយយើងមើលមកអ៊ីស្រាអែលវិញពេលព្រះអធិយុត្តីសន្យាព្រះថាព្រះអង្គគង់ជាមួយព្រះអង្គប្រគល់ខ្មាំងសត្រូវឲ្យគេនៅតបកាណានទៅយូកា10នាក់កំឡោចចិត្តរៀសទាំងមូលថាអូគេដូចជាមនុស្សមេត្យៈហ្នឹងយើងខ្លាចណាស់យើងអត់ឈ្នះគេទេភ័យវិញ្ញាណភ័យខ្លាចពេលខ្មាំងសត្រូវចំនួនស្ដាច់សូលកុលយ័តមេត្យៈ
ឈូកំរាមកំហែងពីត្រើយទន្លេមកខាងអ៊ីស្រាអែលភ័យញ័រដោយកូនមន់ដោយកូនមន់ឃើញខ្លែងឬឃើញស្ទាំងឬឃើញអន្ទ្រីហើរពីលើហើយយើងឃើញបែរទៅអេលីយ៉ាគេសម្លាប់អស់ទាំងហោរាប៉ុន្តែព្រះបន្សល់7000នាក់នៅក្នុងរូងភ្នំមិនឲ្យអោនកាប់ចំពោះរូបព្រះអេលីយ៉ាអត់ដឹងអេលីយ៉ាភ័យខ្លាចយេសេបលតាមរូបបំផ្លាញជីវិតលោកភ័យខ្លាចហើយយើងមើលបែរទៅយ៉ាកបវិញក្រោយពីបោកប្រាស់ឪពុកបោកប្រាស់បងចង់បានអំណាចបងភ័យខ្លាចបងសម្លាប់ខ្លួនឯងទៀតរត់យកព្រះយកហើយយើងមើលនៅក្នុងពេត្រុសវិញខ្លាចខ្មោចគេប្រងដើរលើទឹកថាប្រងជាខ្មោចខ្លាចទាំងខ្មាំងសត្រូវទៀតគេចង្អុលថាគាត់នឹងជាពួកកាលីលេពួកសាសព្រះយេស៊ូវគាត់ថាមិនមែនទេគាត់ខ្លាចហើយបើចុះយើងស៊ូវិញខ្លួនយើងវិញថាចុះបងប្អូនណែតើយើងម្នាក់ៗដែលពីសោតភាពភ័យខ្លាចទេសេចក្តីភ័យខ្លាចអ្វីខ្លះដែលយើងជឿព្រះអង្គហើយក៏ដោយក៏យើងបាត់ដែលយើងឆ្លងកាត់មកដែលយើងនៅតែញញើតញញើមជួនកាលយើងថតលោកអ្នកខ្លះថាខ្ញុំអត់ខ្លាចទេតែខ្ញុំភ័យខ្ញុំមិនញើតបាទពីគូ9មកតបដូចគ្នាខ្ញុំស្ទៀងមើលទៅភ័យខ្លាចញញើតញញើតញញើមដូចគ្នាប៉ុន្តែកន្លែងមួយបងប្អូនហើយយើងឃើញថាបុព្វហេតុដែលនាំបណ្ដាលមកស្អីភ័យខ្លាចជារៀងរាល់ថ្ងៃដែលកើតដែលវាបណ្ដោះបណ្ដាលក្នុងជីវិតមនុស្សគ្រប់រូបទាំងអ្នកមិនជឿទាំងអ្នកជឿប៉ុន្តែអាស្រ័យទៅលើយើងម្នាក់ៗដែលយើងត្រូវដោះស្រាយដែលយើងត្រូវឈោមមុខតទល់ដើម្បីនឹងប្រយុទ្ធតយុទ្ធនឹងវាយ៉ាងណាយើងឃើញថាខ្ញុំពេលខ្ញុំអង្គុយគិតពីរឿងស្អីភ័យខ្លាចនេះមានច្រើនណាស់សឹងថាទំព័រមកទំព័រពេញក៏ចោតអស់ដែរទេមានអ្នកខ្លះភ័យខ្លាចខ្លួនឯងដូចថាដើរពេលយប់ឬថ្ងៃឃើញសមោខ្លួនឯងចាំងខ្លាចរត់ផ្អើលទៅក៏មានដែរបាទបងមិននឹកដែរពីសោះអត់តែចំពោះខ្ញុំជួនកាលខ្ញុំដើរទៅភ័យសមោខ្លួនឯងទៀតជួនកាលថាតើដើរទៅលេងសត្វទៅឃើញកញ្ចក់នៅគៀនខាងឃើញខ្លួនឯងភ័យទៀតស្មានណាផ្សេងបាទខ្លាចហើយខ្ញុំហើយមួយទៀតទីងងឹតសូនសំមនុស្សខ្លាចពេលងងឹតជួនកាលនៅទីពលិភ្លឺបើកភ្លឺព្រេតពេញផ្ទះហើយក៏លោកគេឃើញទៀតនោះខ្លាចបាទខ្លាចហើយមិនគន់តែប៉ុណ្្នឹងទេគ្រោះថ្នាក់ដែលកើតឡើងអត់ដឹងក៏ខ្លាចដែរជួនកាលយើងពិសោធន៍ឃើញថាខ្លាចពេលយើងបើកបររថយន្តពេលមនុស្សច្រើនពេលឡានច្រើនពេលចរាចរណ៍ច្រើនពេកពេលផ្លូវវាកង្កកង្កក៏យើងខ្លាចហើយពេលផ្លូវតកវាល្អលក៏យើងខ្លាចយើងខ្លាចស្ទាំងតែខ្លាចខ្លាចទាំងអស់ហើយមួយទៀតយើងឃើញថាពេលផ្លូវទៅឆ្ងាយក៏យើងមិនហ៊ានបើកឡានយើងខ្លាចហើយផ្លូវស្ងាត់ពេកក៏មិនហ៊ានខ្លាចដែរហើយជិះយន្តហោះមានបរិសុទ្ធម្នាក់គាត់និយាយប្រាប់គេហើយគេចោះទុកមកគេចែងទុកមកមានមនុស្សម្នាក់គាត់និយាយថាជិះយន្តហោះថាវាខ្លាចធ្លាក់ហើយស្លាប់ថាទោះបើគេដាក់សំណាញ់ពីក្រោមក៏ដោយក៏គាត់នៅតែខ្លាចដែរអានឹងមនុស្សខ្លាចហើយខ្លាចមួយទៀតជិះរថយន្តថាជិះយន្តហោះវាធ្លាក់ស្លាប់ជិះរថយន្តក៏ខ្លាចវាក្លាប់ទៀតហើយបុកគេបុកឯងទៀតខ្លាចមនុស្សយើងឃើញការពិសោធន៍ភ័យខ្លាចនេះគ្រប់គ្នាគ្រប់បែបគ្រប់សន្តានហើយមនុស្សខ្លាចទៀតខ្លាចពេតបាទខ្លាចពេតខ្លាចរឿងអីពេតអត់ស្លាប់ទេប៉ុន្តែខ្លាចពេតចាក់ថ្នាំវាឈឺខ្ញុំម្ដងនោះខ្ញុំមិនខ្លាចទេប៉ុន្តែគាត់តែញើតដែរពេលអ៊ំម្នាក់ខ្ញុំជូនគាត់ទៅវះកាត់មុននឹងវះគេចាក់ថ្នាំគាត់ស្លប់ពេតហៅខ្ញុំទៅបកប្រែគាត់ថាណៃមកចិត្តមកខ្ញុំចង់ឲ្យណៃបកប្រែប្រាប់គាត់មកពេតគាត់ទៅពេតដកមកជុលផ្លេតចាក់យីនោះខ្ញុំលើកជើងហើបមកខាងវិញយ៉ាងម៉េចខ្ញុំឆ្ងល់ដែរបាទហើយនេះសេចក្តីភ័យខ្លាចដែរហើយមួយទៀតឃើញថាខ្លាចទាំងខ្លាខ្លាចទាំងខ្មោចនេះក៏មានព្រីបិសាចអរៈហើយជាពិសេសចាស់ចាស់យកចិត្តដំណើររឿងខ្មោចប្រាប់មនុស្សតគ្នាចិត្តតែខ្លាចតសេចក្តីភ័យខ្លាចបុព្វហេតុច្រើនណាស់បងប្អូនតែបណ្ដាលឲ្យមនុស្សយើងភ័យខ្លាចហើយមួយទៀតឃើញថាខ្លាចក៏លោកមនុស្សឲ្យទៀតគេបដិសេធខ្លួនឯងក៏មានដែរខ្លាចសត្វសាហាវខ្លាចមនុស្សដូចគ្នាខ្លាចចោលខ្លាចមនុស្សគំរាមកំហែងខ្លាចក៏យកទៅសម្លាប់ខ្លាចក៏លោកគេធ្វើបាបហើយខ្លាចក៏លោកពេលនៅតែឯងគេធ្វើបាបមិនជំនាញកាយកាត់ឡើងសេចក្តីភ័យខ្លាចនេះបើបងប្អូនមើលនៅក្នុងទំព័រសារព័ត៌មានយើងឃើញមនុស្សជួបប្រទះរាល់ថ្ងៃសពថ្ងៃសង្គមដែលកំពុងតែភ័យខ្លាចសង្គមបាក់បែកឬកន្លែងណាមានហ្គេងច្រើនភ័យណាស់ Bridgeport New Haven ល្បីជាងគេនៅកណ្ដាលកាត់នេះដែលផ្សាយសារព័ត៌មានញឹកញយហើយប្រជាជនខ្លាចហើយយើងឃើញថាមិនគាត់តែប៉ុណ្្នឹងទេខ្លាចបើចំពោះអ្នករោស៊ីខ្លាចកែលោកខាតបងខ្លាចកែលោកអត់ការធ្វើ
khai cả lô nè để thưa ca cái bệnh chọc ở chọc thưa ca sẽ đây phê khai và miên cho rõ ngay cái lấy mũi để mà nụm nè kê nè dây thà sẽ đây phê khai chương kê để mà nụ kê xâm phía cứ nợ phê để cao chô la ở nơi cần đá châm nào mà nụ hay nè dây để cắn châm nào mà nụ phê khai nè nụ ở trăm bánh nào vay thì còn là cao chô la ở nè dây nè mục kê nè cả phê đài sẽ đây phê khai hay nơi khi từ Campuchia ở cần lo mau khai bằng phần nước miền bộ chủ nông mà nẹt tập xong thà miền kru mà nẹt quạt ắt bàn điệp trong ắt bài bắc cua phê khai đài hay sắp tại cái thà lục kru chưa ắt bài mà phục kru ắt mau gặp phèo từ mà phê còn ta từ mà mát pi nữa ắt bài phím hay điệp trong mày nào mày toán hay sắp tại lục kru nó quạt lang tới hay mình đang chiên đang chiết tắc hô mau pi nào đấy ô hay lang chô ô hay hay quạt chuột chạy phong ấy phong bà phê khai ยีกันได้จะเน่ามนุษย์ให้เมื่อมนุษย์ปีนี้เกินยีไปเรื่องเสด็จไพคลายมันเนี่ยเกินยีถ้าขมังสตรีดอทมระบบมนุษย์จิตคือเสด็จไพคลายให้มนุษย์เนี่ยที่เกินยีจะถ้าโจเรศาตุกเสด็จไพคลายหนึ่งครูนไอ้โจแต่ใจใจนั้นเสด็จคลาหานตอนนี้ติดวิ่งเข้มสตาร์เตอร์วิ่งมาย่างคือก็จ้องมีในทาบอร์สันเจนในไอ้คลายก็มอยแต่ปราบเกย์ที่ไอ้คลายตามในไอ้ตุกตะครุนไอ้จ้อแต่ใจใจปีศาจไอ้คลาห้าในไอ้มีนเป็นอยู่ภาษาจีนปราบเกย์ปีศาจคลายบองโป้ในยังจ้องดังจ้องกระบังอ๋อแต่ยังเติร์ทเดิมในดำใบยังเนี่ยโยเจจุ่มเนี่ยเลยศาจไอ้ภัยคลายปีพุทธบอร์สันในยังก่อนแต่เราปีประพบในศาจไอ้ภัยคลายบางคนแต่ปีจานาปีกาประชมมุกต่อต้นเรื่องเสด็จเพลคลายบางคนแต่สลายรวยเคยปีบบละแฮบบละแฮได้ปันดาลอยังมีเสด็จเพลคลายก็วิอัดจุยเอียงได้แต่จำบัญญัติในชมคืนนายยังเตรากาโรคในประกาสำคัญสำคัญในประบรรทูลจิตจำลายในจิตบัญญัติปราบยังอยังอายยังอยู่จีจุ่มในชั้นเรื่องเสด็จเพลคลายบ้านชมเห็นตอนี้บองโอนท่าบ่บองป่อนធ្វើតាមព្រះបន្ទូលដែលចែកទុកក្នុងគម្ពីរមកបងប្អូននឹងឈ្នះលើសេចក្តីភ័យខ្លាចពីព្រោះអីខ្ញុំជាស្មោះបន្ទាល់ខ្លួនខ្ញុំផ្ទាល់ដែលពីដើម21ឆ្នាំដែលចំណងសេចក្តីភ័យខ្លាចអ្វីក៏ដោយរួចរៀនជីវិតខ្ញុំខ្ញុំភ័យខ្លាចមនុស្សមានធំខ្ញុំភ័យខ្លាចមនុស្សសក់រួញខ្ញុំភ័យខ្លាចមនុស្សដែលមានពុកមាត់សមុំសមាមខ្ញុំភ័យខ្លាចចំពោះមនុស្សដែលមានចិត្តកោប៉ារាកលេកាឡាតើខ្ញុំអត់តន់ជឿព្រះអង្គនៃក្មេងទួយក្តីហើយខ្ញុំភ័យខ្លាចពេលចាស់ចាស់និយាយរឿងខ្មោចអីអីពីបរមបរានមកហើយខ្ញុំផ្ទះខ្ញុំមានក្តារប្រហោងខ្ញុំខំយូរស្អីបិទអីចិត្តហើយខ្ញុំខំបើកភ្លើងឲ្យភ្លឺពេញផ្ទះប៉ុន្តែនៅតែខ្លាចទៀតហើយខ្ញុំភ័យខ្លាចភ្នោខ្មោចគេបញ្ចុះសពហើយខ្ញុំភ័យខ្លាចទីងងឹតសូនសំហើយផ្ទះខ្ញុំនៅជិតវត្តប្រឡាត់ទៀតនៅវត្តលៀបទៀតនៅភូមិបារាំងពីដើមហើយភ្លេងខ្មោចគេស្មូតឲ្យល្ងើងហើយខ្ញុំទទួលភួយកខ្លួនឯងនេះខ្លាចហើយពេលគេពេលលោកសូតមកដល់មកកើតទៅក៏ទូងស្គូតទូងហើយខ្ញុំទទួលភួយចិត្តខ្ញុំខ្លាចហើយខ្ញុំលឺចោលខ្ញុំខ្លាចម្ដងនោះខ្ញុំខ្លាចណាស់បងប្អូនឯងខ្ញុំមិនដាល់សោះផ្ទះចណ្ដាល13កម្មឲ្យវាល្មមដែរមកកម្មមិនប៉ុណ្ណេះខ្ញុំហក់តែ3ដងដល់ហើយពេលនោះយីនោះនៅក្បែរផ្ទះខ្ញុំផាត់ផ្ទះវាល្ងឹតក្រោមដើមឈើយប់ហើយយីនោះម៉ោង9យប់ហើយគាត់ដើរគាត់កោងខ្នងគាត់ដើរកោងកោងមកហើយស្រាប់តែយីគាត់ដើរមកគាត់ដើរមកពីក្រៅផ្លូវគាត់ចូលផ្ទះគាត់នៅក្រៅផ្ទះខ្ញុំហើយខ្ញុំកំពុងឲ្យយីនៅលើទៅបងប្អូនហើយស្រាប់តែពុកខ្ញុំថាកូនឯងចោះទៅយោចានម៉ាងហើយខ្ញុំក៏ចោះគាត់តែចោះផ្លេតឃើញយីដើរកោងកោងនៅទីមកលុបល្ងឹតយប់នោះខ្ញុំឡើងកោម៉ងវាស្រឡាំងកាំងអស់អាចារ្យដោយចានលមងលមងទៅហើយតែ3ជំហានដល់លើអស់ហើយខ្ញុំខ្លាចណាស់ភ័យញ័រតែអរគុណព្រះយេស៊ូវបងប្អូនដឹងនេះដែលធ្វើខ្ញុំពោះអត់ភ័យខ្លាចពេលដែលខ្ញុំទទួលព្រះយេស៊ូវគ្រីស្ទគង់ជីវិតខ្ញុំអ្វីទាំងអស់ផ្លាស់ប្រែខ្ញុំអត់ទៅប្រាប់គេថាខ្ញុំអត់ខ្លាចទេក៏ប៉ុន្តែវាជាអាចកំបាំងមួយសម្រាប់ជីវិតខ្ញុំនៅពេលដែលស្ដីភ័យខ្លាចកើតមកដល់ខ្ញុំនឹងហ៊ានឈរមុខតទល់បងប្អូនធ្លាប់លឺខ្ញុំមិនដែរប្រាប់បងប្អូនណាមួយវាថាខ្ញុំអត់ខ្លាចទេប៉ុន្តែគាត់ថាពេលដែលវាមកដល់ខ្ញុំហ៊ានឈោមមុខតទល់ដោយសារព្រះអង្គជួយខ្ញុំនៅក្នុងខ្ញុំព្រះអង្គធំជាងអីទាំងអស់គ
ម្ពីរមួយយើងនឹងមានមេរៀននេះតទៅទៀតបងប្អូនហើយសូមបើកជាមួយខ្ញុំនៅកម្ពីរធីម៉ូថេទី2ចុងមកចុងធីម៉ូថេទី2ជំពូក1ខ7ធីម៉ូថេទី2ជំពូក1ខ7ទំព័រ1544ធីម៉ូថេទី2ជំពូក1ខ7ព្រះបន្ទូលនៃព្រះបានចែងទុកមកថាដបិតព្រះទ្រង់មិនបានប្រទានឲ្យយើងមានវិញ្ញាណដែលតែងតែខ្លាចឡើយគឺឲ្យមានវិញ្ញាណដ៏មានអំណាចសេចក្តីស្រឡាញ់និងប្រាជ្ញានិងធឹងវិញប្រការសំខាន់ដែលជារូបមន្តសម្រាប់ជួយយើងរាល់គ្នាដែលជាពួកបត្រាបត្រីនៃព្រះជាកូនដ៏នៃព្រះដ៏មានអត្តរិទ្ធឲ្យយើងអាចយកឈ្នះឬជ័យជំនះលើសេចក្តីភ័យខ្លាចនៅថ្ងៃនេះចាប់ពីថ្ងៃនេះតរៀងទៅបានយើងត្រូវតែប្រកាសព្រះបន្ទូលរំលឹកខ្លួនយើងជានិច្ចថាព្រះនៃយើងទ្រង់ធំលើសជាងអ្វីទាំងអស់គ្មានអ្វីដែលអាចមកប៉ះពាល់ដល់ជីវិតយើងបានក្រៅពីការដែលព្រះអនុញ្ញាតឲ្យកើតមានឡើងទេហើយព្រះនៃយើងទ្រង់ប្រកាសប្រាប់យើងថាកូនអើយខ្ញុំស្រឡាញ់អ្នកកូនហើយខ្ញុំបង្កើតអ្នកមកកូនហើយខ្ញុំរាប់អ្នកជាកូនមកផងខ្ញុំកូនហើយខ្ញុំបាំងកូនដល់ចំអែងស្លាប់ខ្ញុំកូនហើយខ្ញុំនៅជាមួយកូនរហូតអស់កាលជានិច្ចកូនហើយវិញ្ញាណដ៏ល្អរបស់ខ្ញុំដែលឲ្យក្នុងជីវិតកូនមិនមែនជាវិញ្ញាណដែលភ័យខ្លាចទេជាវិញ្ញាណដែលមានអំណាចលើអស់ទាំងអំណាចលើផែនដីនេះពីព្រោះព្រះដែលកូននៅក្នុងយើងព្រះអង្គធំជាងអានោះយើងមើលនៅដើមខនេះថាដល់បិទ្ធព្រះមិនបានប្រទានវិញ្ញាណព្រះអង្គជាវិញ្ញាណភ័យខ្លាចក្នុងយើងទេជាព្រះវិញ្ញាណដ៏មានអំណាចគង់នៅក្នុងយើងបានន័យថាសេចក្តីភ័យខ្លាចទាំងអស់ដែលយើងឆ្លងហែលកាត់ដែលយើងកំពុងតែជួបប្រទះដែលវាកំពុងតែបណ្ដោះបណ្ដោនជីវិតបងប្អូនណាម្នាក់យើងត្រូវតែប្រកាសព្រះបន្ទូលថាព្រះឲ្យវិញ្ញាណដ៏ល្អបរិសុទ្ធបងជីវិតយើងព្រះអង្គមានអំណាចណាយើងអត់ត្រូវការភ័យខ្លាចទេហើយទី2យើងឃើញថាព្រះអង្គដែលប្រទានវិញ្ញាណព្រះអង្គឲ្យយើងមិនគន់តែអត់ភ័យខ្លាចទេតែមានអំណាចទេពេញដោយសេចក្តីស្រឡាញ់ហើយសម្បត្តិយ៉ូហានទី1 4:18 បានចែងទុកមកថាសេចក្តីស្រឡាញ់ដែលពេញខ្នាតនោះបណ្ដេញសេចក្តីភ័យខ្លាចចេញទៅមានដំណើររឿងមួយបុរសស្ត្រី boyfriend girlfriend គាត់ដៀបនឹងមង្គលការ fiancé គាត់ទៅសេសម្បត្តិឆ្លើយឆ្លងគ្នាហើយសេថាអូបងនឹងអូននឹងបងណាហើយប្តីហើយសង boy boyfriend ហ្នឹងគាត់សេទៅកាន់ girlfriend នោះដាក់ខកំពីហ្នឹងសម្បត្តិយ៉ូហានទី1 4:18 ហើយផ្ញើទៅ girlfriend គាត់មិនដឹងជាចៃដនគាត់សេ postcard មួយមិនដឹងជាចៃដនអ្មីទេអ្នកទៅសេសម្បត្តិអ្នកផ្ញើ mail man គាត់លពឹសដៃជាងគាត់គាត់លុកអាលេខ1ហ្នឹងចេញទៅពពកគាត់មិនដែលឮឈ្មោះយ៉ូហានទី1ឮតែឈ្មោះយ៉ូហានឈ្មោះចនដល់ទៅលោកអូ first John នឹងចេញទៅជាយ៉ូហានជំពូក4ខ18វានិយាយផ្សេងយ៉ូហានទី1ជំពូក4ខ18និយាយថាគ្មានសេចក្តីស្រឡាញ់ពេញខ្នាតនោះបណ្ដេញសេចក្តីភ័យខ្លាចចេញអស់ទៅគាត់ចង់កំឡាចិត្ត girlfriend គាត់ boyfriend នោះនឹងជាចៃដន្យទៅពេលដែល mailman គាត់លុបអាលេខ1 first John នឹងចេញនៅសល់យ៉ូហាន4:18កំពីយ៉ូហាន4:18វាចែងទងចេញនៅពេលដែល girlfriend ទទួលអាកាតនោះ postcard នោះគាត់ទៅបើកកំពីអានបើកទៅចំថានាងមានប្តី5រួចទៅហើយដល់តែវិញចឹងទៅហើយគាត់ខឹងមែនទែនគាត់ខឹងណាស់ថាជី boyfriend ខ្ញុំនេះគាត់ចង់មានន័យយ៉ាងម៉េចក៏ខ្ញុំនៅតែឯងផងគាត់មិនកំឡាចិត្តទេបើជាកំឡោចិត្តក៏មិនដឹងបាទតែថាគេមានប្តី2កាលខ្ញុំមិនដែលស្គាល់ប្តីណាសោះបងប្អូនអើយសូមឲ្យព្រះនៃយើងជាព្រះដ៏មានអំណាចជួយយើងនៅថ្ងៃនេះឲ្យយើងរស់នៅក្នុងសេចក្តីអំណរឲ្យយើងរស់នៅក្នុងសេចក្តីកក់ក្តៅដែលព្រះនៃយើងឲ្យយើងថាអំណាចដែលព្រះឲ្យយើងគ្មានអំណាចណាដែលធំជាងដែលលើសដែលអាចនឹងព្រះផ្ទឹមនៃព្រះនៃយើងបានឡើយយើងអត់ត្រូវការភ័យខ្លាចពេលយើងរាល់គ្នាស្រឡាញ់ព្រះម្ចាស់យេស៊ូវនៃយើងឲ្យអស់ពីចិត្តអស់ពីគំនិតព្រលឹងវិញ្ញាណកម្លាំងយើងដូចដែលព្រះអង្គស្រឡាញ់យើងអញ្ចឹងដែលស៊ូលះតង់អស់ដើម្បីយើងរាល់គ្នាយើងនឹងអត់ភ័យខ្លាចអីទេអូមែននឹងចាំឯពេត្រុសមែនគាត់សាវកព្រះយេស៊ូវមែនគាត់ដើរតាមព្រះអង្គមែនក៏ប៉ុន្តែគាត់នៅមានវិញ្ញាណភ័យខ្លាចត
តែនៅពេលដែលគាត់មានព្រះវិញ្ញាណព្រះអង្គសន្ធិដ្ឋលើគម្ពីរកិច្ចការជំពូក2ទាំងមូលបានប្រាប់ពីដំណើរទីបន្តរបស់ជីវិតពេត្រុសគាត់មិននៅដដែលទេមែនគាត់ឈ្មោះពេត្រុសមែនប៉ុន្តែជីវិតគាត់ទាំងស្រុងផ្លាស់ប្រែពេលដែលព្រះវិញ្ញាណសន្ធិដ្ឋលើជីវិតគាត់គាត់ក្លាហានគាត់ប្រកាសព្រះបន្ទូលគេថាពេត្រុសឯងស្វឹងស្រាយគាត់ថាអត់តន់ចលកុំច្រឡំបងប្អូនម៉ោង9ព្រឹកឡើយខ្ញុំស្គាល់ម៉ោងច្បាស់ហើយបានគាត់ក្លាហានពីព្រោះគាត់ដឹងថាព្រះវិញ្ញាណដែលប្រទានឲ្យគាត់ក្នុងជីវិតគាត់មិនមែនជាវិញ្ញាណភ័យខ្លាចទេជាវិញ្ញាណដែលមានអំណាចហើយខ្ញុំកំឡាជំរុញចិត្តបងប្អូនថាទៅតែប្រកាសព្រះបន្ទូលឡើងទៅសេក្នុងជាងនឹងទ្វាបង្អួយបងប្អូននៅក្នុងចិត្តបងប្អូនទន្ទឹងខននេះឲ្យចាំថាដបិតព្រះមិនបានប្រទានឲ្យយើងនៅវិញ្ញាណដែលតែងតែខ្លាចឡើយគឺឲ្យមានអំណាចសេចក្តីស្រឡាញ់ហើយប្រាជ្ញានឹងធឹងប្រាជ្ញានឹងធឹងដឹងខ្នាតដឹងខុសដឹងត្រូវដឹងល្អដឹងអាក្រក់ដឹងភ្លឺដឹងងងឹតដឹងសុចរិតដឹងទុច្ចរិតដឹងការត្រឹមត្រូវដឹងការមិនត្រឹមត្រូវដឹងស្គាល់យុត្តិធម៌ស្គាល់អយុត្តិធម៌បងប្អូនហើយហើយខ្ញុំនឹកចាំពីដំណើរដែលខ្ញុំបានទៅកម្ពុជាខ្ញុំជួបប្រទះសេចក្តីច្រើនដែលធ្វើឲ្យខ្ញុំភ័យខ្លាចមែនក៏ប៉ុន្តែខ្ញុំប្រកាសព្រះបន្ទូលនេះថាព្រះនៃខ្ញុំដែលឲ្យវិញ្ញាណមកខ្ញុំមិនមែនខ្លាចទេខ្លាហានខ្ញុំអត់ត្រូវការភ័យអ្វីឡើយច្រើនដងព្រះអង្គសង្គ្រោះយេស៊ូវស្គាល់ពួកសិស្សព្រះអង្គរាល់ដងព្រះយេស៊ូវស្គាល់ពួកសិស្សព្រះអង្គរាល់ដងព្រះយេស៊ូវស្គាល់បងប្អូននិងខ្ញុំណាស់យើងមើលក្នុងទំព័រដំណឹងល្អទាំង4ចុងបញ្ចប់នេះរូបភាពបង្ហាញយ៉ាងច្បាស់ព្រះអង្គដឹងថាពួកសិស្សព្រះអង្គខ្លាចយ៉ាងណាបងថាកូនណាយកុំខ្លាចពេលប្រងយាងដើរលើទឹកគេថាប្រងខ្មោចបងថាកុំខ្លាចសង្ឃឹមឡើងគឺខ្ញុំទេពេលពួកសិស្សជួបប្រទះការបៀតបៀនប្រងប្រាប់ថាកុំខ្លាចមនុស្សដែលសម្លាប់បានទៅរូបកាយពេលពួកសិស្សប្រងជួបប្រទះនឹងសេចក្តីដែលមើលទៅឃើញថាដូចជាដែលធ្វើគេគួរភ័យខ្លាចប្រងថាកុំភ័យអីពេលប្រងថាបងនឹងរៀបចេញទៅពីគេប្រងថាកុំឲ្យភ័យខ្លាចខ្ញុំនៅជាមួយនឹងអ្នកប្រងកំឡាចិត្តពួកសិស្សប្រងនៅថ្ងៃនេះព្រះបន្ទូលដ៏រស់ដែលបង្ហាញចង្អុលប្រាប់យើងបញ្ជាក់ប្រាប់យើងពីការដែលយើងអាចយកជាជំនះលើសេចក្តីភ័យខ្លាចបានគឺយើងត្រូវការពឹងព្រះអង្គប្រកាសប្រាប់ពីព្រះអង្គរំលឹកខ្លួនយើងឡើងរាល់ថ្ងៃថាព្រះអង្គគង់ជាមួយយើងរហូតនិងគ្មានអ្វីដែលអាចប៉ះពាល់យើងបានឡើយនេះជាព្រះបន្ទូលនៃព្រះអង្គសង្គ្រោះសូមអធិដ្ឋានព្រះយេស៊ូវនៅថ្ងៃនេះពួករាជបផងទ្រង់យើងខ្ញុំរាល់គ្នាមានអំណរព្រះអង្គម្ចាស់អើយដែលបានដឹងស្គាល់នៅព្រះបន្ទូលដ៏រស់នេះដែលបង្ហាញបញ្ជាក់បង្រៀនប្រាប់យើងខ្ញុំពីការពិតនេះដែលយើងខ្ញុំកំពុងតែឆ្លងកាត់ព្រះអង្គឲ្យគ្រប់សន្តានគ្រប់បែបយ៉ាងទាំងអស់សេចក្តីភ័យខ្លាចដែលវាជាចំណងរូតដុតឲ្យជាខ្មាំងសត្រូវនៅគ្រប់ទាំងមនុស្សជាតិគ្រប់ដំណរតែអរគុណដល់ព្រះយេស៊ូវដែលទ្រង់បានរំដោះយើងខ្ញុំម្នាក់ម្នាក់ឲ្យមានសេរីភាពបើសិនជាមានបងប្អូនណាក្នុងបន្ទប់នេះដែលកំពុងតែស្ដាប់ព្រះអង្គឲ្យព្រះបន្ទូលមានពិសោធន៍ឆ្លងកាត់នូវសេចក្តីភ័យខ្លាចណាមួយក្នុងជីវិតសប្ដាហ៍នេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទព្រះអង្គឲ្យទូបង្គំបណ្ដេញអស់ទាំងសេចក្តីភ័យខ្លាចដែលអំណាចចេស្ដាព្រះអង្គជានាមដែលជួយសង្គ្រោះជានាមដែលជួយដោះទុក្ខជានាមដែលជួយយើងខ្ញុំកំសាន្តចិត្តគ្រប់យ៉ាងនៅពេលទុក្ខលំបាកយើងខ្ញុំអរគុណព្រះអង្គដែលទ្រង់អំណោយទានដល់រកថ្លៃបំបានគឺព្រះវិញ្ញាណដ៏មានអំណាចនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាម៉ែនអរគុណព្រះអង្គ